សូមអរគុណដល់ម្ចាស់ឧបត្ថម្ភធំនៅក្នុងកម្មវិធីបាទអរគុណដល់ស្រាបៀរកម្ពុជាគឺជាស្រាបៀរលំដាប់ថ្នាក់អន្តរជាតិដែលផលិតឡើងពីគ្រឿងផ្សំដល់ល្អបំផុតពីសហគមន៍អឺរ៉ុបព្រមទាំងបច្ចេកវិទ្យាទំនើបលំដាប់ថ្នាក់ពិភពលោកមកពីប្រទេសអាល្លឺម៉ង់ព័ត៌មានអត់សូមតំណាក់តំណងតាមប្រព័ន្ធទូរស័ព្ទលេខ085ឬក៏012484848និង48ស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបាទសូមអរគុណដល់ស៊ីម៉ង់អូតនិងស៊ីម៉ង់អន្ត្រីពេជ្រស៊ីម៉ង់គឺជាស៊ីម៉ង់បេតុងដែលតម្រូវតាមបទដ្ឋានឧស្សាហកម្មថៃសមស្របទៅតាមបទដ្ឋានអាមេរិក ASTM C150 Taiwan ដែលចេញផលិតផលនៃការធ្វើតេស្តស៊ីម៉ង់អន្ត្រីពេជ្រនិងស៊ីម៉ង់អូតបានបញ្ជាក់ថាជាស៊ីម៉ង់បេតុងមួយបែបប្រកបដោយគុណភាពនិងបទដ្ឋានកម្រិតខ្ពស់ស៊ីម៉ង់អូតរឹងមាំឋិតថេរជាអមតៈស៊ីម៉ង់អន្ត្រីពេជ្រត្រៀមសុភរឹងសុភជាប់ក្នុងព្រៀបប្រកួតគូខ្សែក្រវ៉ាត់ស្រាបៀរកម្ពុជាទឹកទី1គូខ្សែក្រវ៉ាត់ស្រាបៀរកម្ពុជាទឹកទី1បង្គុលក្រហមកីឡាករមនសមេតឯបង្គុលខៀវកីឡាករសួងសវណ្ណថាតាកីឡាករទាំងពីរចាប់ដើមដំបូងគឺមិនទាន់បង្ហាញនៅគេហៅថាបាច់ផ្ដួលនេះប្រហែលទេគាត់ឆ្វេងដាក់ឆ្វេងកពស់កពោផាក់ផែគ្នាបើនិយាយទៅសវណ្ណថាគ្រាន់តែខ្ពស់ជាងទេមនសមេតរៀងនេះគេហៅថាប្រភេទអ្នកបដាជូហុតជូហុតមិនជូហុតរៀងតូចតូចតែខ្លឹមហ៎សបោណាស់អ្នកបដាជូហុតស្រុកខ្មែរយើងមករៀងល្អិតល្អិតតែគីឡូធ្ងន់គាត់ឆ្វេងហើយក៏គេដាក់ចុះពាកផ្ទុយនឹងជូហុតអីគេតឡាចឹងទៅឬក៏ឃ្លោកនិយាយលេងទេបាទសុខអធិស្ឋានបាទបងប្អូនដែលធ្វើដំណើរទៅស្រុកភូមិសម្រាប់ពិធីបុណ្យជុំបិណ្ឌយ៉ាងនេះសូមមេត្តាធ្វើដំណើរដោយសុវត្ថិភាពនិងមានការគោរពអធិស្ឋានគ្នាទៅវិញទៅមកពិសេសបំផុតត្រូវតែគោរពច្បាប់ចរាចរណ៍ព្រោះយើងគឺជាអ្នកដែលផ្ញើខ្លួនសារប្រាណនៅលើដងវិថីដើម្បីឈ្មោះទៅកាន់ភូមិឃុំរបស់ខ្លួនដើម្បីសុវត្ថិភាពមានតែគោរពច្បាប់ចរាចរណ៍ការអនុគ្រោះគ្នាទៅវិញទៅមកមិនមែនថាឲ្យតែអនុគ្រោះរហូតទេគឺអនុគ្រោះដោយគោរពច្បាប់តឆ្វេងតឆ្វេងខុយខុយនេះគឺខុសខុសនេះគឺមិនត្រូវមិនត្រូវគឺមិនចំតែមួយបាទដាក់ឃុំអ្នកដែលមិនបានត្រឡប់ទៅស្រុកនៅថ្ងៃនេះភាគច្រើនអ្នកអំពេញតែមិនមែនទេជួនបំពេញភារកិច្ចអញ្ចឹងទៅក៏មិនទាន់បានទៅស្រុកភូមិកំណើតរបស់ខ្លួនទៅធ្វើពិធីបុណ្យជុំញាតិមិត្តបងប្អូននិងបង្ហាញនៅគេហៅថាចិត្តស្រឡាញ់គ្នាទៅវិញទៅមកការគោរពគ្នាទៅវិញទៅមកការនឹករលឹកគ្នាទៅវិញទៅមកតកងឆ្វេងហើយក្នុងនោះក៏ជួបជុំគ្នាក៏ចង់បង្ហាញអំពីសក្តានុពលមួយឆ្នាំកន្លងផុតទៅតើមានអ្វីបន្ថែមឬក៏មានអ្វីអួតណាឆ្វេងតបស្ដាំតបស្ដាំមួយប៉ះឃុំចប់ទឹកទី1ចប់ទឹកទី1អ្នកឲ្យទឹកចេញក្រៅគូខ្សែក្រវ៉ាត់ស្រាបៀរកម្ពុជាទឹកទី2មកគូខ្សែក្រវ៉ាត់ស្រាបៀរកម្ពុជាទឹកទី2បង្គោលក្រហមមនសមេតបង្គោលខៀវសួងសវណ្ណថាចាក់ឆ្វេងមួយជើងរបស់សវណ្ណថាឬសមេតណាន់តិចមើលតត់ឆ្វេងសងវិញតត់ស្ដាំអូយកាយមួយផោះបោះជង្គង់សងវិញជង្គង់ទៀតតែលើកជង្គង់ទប់ជាយាមកាច់ជង្គង់ស្ដាំជង្គង់ស្ដាំពីរជង្គង់បាទលោកអញ្ញាកដាល8បាទប្រកួតជាបន្តទៀតបោះជង្គង់ឆ្វេងតត់ឆ្វេងមួយភ្នាច់ជង្គង់ស្ដាំជង្គង់ឆ្វេង
ដល់ប្រកួតជាបន្តទៀតតាំងឃុំចាក់ឆ្វេងចូលតាមទ្រូងកែងឆ្វេងតាត់ស្ដាំខាងក្រោមតាត់ស្ដាំសងវិញរបស់មនសមេតតាត់ឆ្វេងកែងឆ្វេងកែងឆ្វេងមួយខុសតាំងឃុំចាក់ឆ្វេងមួយជើងរបស់សួងសមន្ថារុញករកកន្លែងឲ្យជង្គង់ហើយជង្គង់ស្ដាំក្រៅខ្នងជង្គង់ស្ដាំមួយទៀតលោកអញ្ញាតបំបែងដល់ប្រកួតជាបន្តទៀតតាំងឃុំកែងឆ្វេងចាក់ឆ្វេងដាក់ចូលគាត់ខាងក្រោមបោះជង្គង់ស្ដាំមួយសងស្ដាំមួយវិញកាច់តញ្ញាកដាលបំបែងឬមកតិចនេះគឺថាអង្គកសវិញអ្នកខ្លាំងដូចគ្នាបែបនេះសិតតាំងគុំរៀងឆ្វេងស្ដាំពីដៃផ្ទួនស្ដាំមួយសងវិញគាត់ឆ្វេងបាទជង្គង់តែកាច់នេះជង្គង់ឆ្វេងជង្គង់ស្ដាំតោះជើងលោកអញ្ញាកដាលបំបែងដល់ប្រកួតជាបន្តទៀតធាក់ឆ្វេងមួយជើងចូលពោះកែងតែមិនដល់បាទកែងរៀងផ្លៃបន្តិចកែងទី2ចាប់ទឹកទី2អ្នកទឹកចេញក្រៅគូខ្សែក្បត់ស្រដៀងកម្ពុជាទឹកទី3បាទគូខ្សែក្បត់ស្រដៀងកម្ពុជាទឹកទី3មង្គលក្រហមមនសមេតចំណែកមង្គលខៀវកីឡាករស៊ូងសវណ្ថាអ្នកឆ្វេងស្វាគមន៍មួយមិញមិញបោះជង្គង់ចាប់ជើងបានតុតស្ដាំបោះជង្គង់មួយទៀតម្រងភ្នាច់ទៅហើយកែងឆ្វេងតុតឆ្វេងសងជង្គង់ឆ្វេងកែងមួយផោះអូហូយជង្គង់ស្ដាំជង្គង់ឆ្វេងបាទត្រូវមួយមិញមិញពេញល្អមែនទែនក៏ប៉ុន្តែចំហររបស់បង្គុលគៀវសឿងសវណ្ថានៅល្អអោបជាប់ជង្គង់ឆ្វេងកាច់ពវលបាទដឹងកម្លាំងហើយសមេតកាច់បានហើយដឹងកម្លាំងហើយតត់ស្ដាំសងស្ដាំវិញតែសវណ្ថាក៏ប្រហែលជាមិនតត់បញ្ចេញដល់ហើយដែរកែងជង្គង់ស្ដាំជង្គង់ឆ្វេងជង្គង់ស្ដាំមួយទៅមួយមកជង្គង់ឆ្វេងទៀតជង្គង់ឆ្វេងភ្ញុកចកេះសងឆ្វេងមកជង្គង់វិញលោកឡុងបន្ថនបំបែងចាក់ឆ្វេងចូលពោះអោបជាប់ខ្ទាស់ជើងមិនឲ្យឡើងជង្គង់តែអាកាច់ក្បាលជង្គង់ស្ដាំជង្គង់ទៅខាងក្រោយមួយទៀតអោបច្រែងជើងនេះហនុមានអញ្ចឹងជង្គង់ឆ្វេងណារុញទៅនឹងសៃវៀនលោកអញ្ញាកដាលបំបែងប្រកួតជាបន្តទៀតតបស្ដាំប៉ាឃុំជង្គង់ឆ្វេងជង្គង់ឆ្វេងសងជង្គង់ស្ដាំជង្គង់ស្ដាំសងវិញចាក់ឆ្វេងចូលពោះស្ដាំមួយចូលមុខក
កឯងមួយគាត់ស្នាំជគងស្នាំមួយទៀតជគងស្នាំទៀតកាចពិចារណាគាត់ស្នាំប៉ាឃុំគាត់ឆ្វេងមួយក៏មិនត្រូវដូចគ្នាគាត់ស្នាំទៀតហើយចប់ទឹកទី3ចប់ទឹកទី3អ្នកឯងទឹកចេញក្រៅគូខ្សែក្បាត់ស្រដៀងកម្ពុជាទឹកទី4បាទគូខ្សែក្រវ៉ាត់ស្រាបៀកម្ពុជាទឹកទី4បង្គុលក្រហមកីឡាករមនសមេតមកពីការិយាល័យទី5កងទ័ពជើងគោកឯស៊ូងសវណ្ណថាមកពីសមាគមកីឡាប្រដាល់ក្រសួងការពារជាតិទ័ពស្ដាំសោះស្ដាំមកជើងវិញចូលមកដល់ទឹកទី4នេះគឺពុះកន្ត្រូលហើយចាប់ដើមកាន់តែខ្លាំងហើយជគងស្ដាំជគងឆ្វេងជគងស្ដាំជគងស្ដាំមួយកាច់ផ្វល់អូយរុញមកទាញស៊ូងសវណ្ណថាមកចង់អុកគូតដាក់ឆ្វេងគាត់ស្ដាំគាត់ឆ្វេងសងកែងឆ្វេងជគងស្ដាំអេចូលមកពេញពេញរបស់គាត់ណាដល់ប្រកួតជាបន្តទៀតគាត់ស្ដាំមកជើងជគងឆ្វេង2ជគងបទួនជគងស្ដាំសងមួយវិញឆ្វេងមួយទៀតលោកឡុងបន្ថនបំបែងសូមអរគុណលោកស្រាបៀកម្ពុជាស្រាបៀជាតិមោទនភាពជាតិគាត់ឆ្វេងគាត់ស្នាមសងអូហេស្នាមម្ដាយនេះគឺថាបៃទឹកខ្សែរបស់មនសមេតសងស្នាមវិញប៉ាឃុំតិចជគងឆ្វេងរបស់សវណ្ណថាសវណ្ណថាក៏ជាកីឡាករមួយរូបជាយាមក្នុងការវឹកហាត់ដូចគ្នាអញ្ចឹងខ្លាំងប៉ាខ្លាំងតរប្រើបច្ចេកទេសនិងការគិតនិងរចំណុចដើម្បីផ្ដួលគូប្រកួតឲ្យបានរៀងរៀងខ្លួនតស្នាមជគងស្នាមមួយបោះចូលជគងឆ្វេងបោះទៀតកែស្នាមអូយយកជើងស្ទាស់ស្ទាស់ស្នាមផ្ដាច់តស្នាមតស្នាមសងតស្នាមមួយទៀតប៉ាគុំដេរិចចូលពោះមួយទៀតដាំងគុំឥឡូវចូលជ្រុងរបស់សវណ្ណថាណាសវណ្ណថាធ្វើមិនទាត់ស្នាមមួយខុសទៅទេទាត់ស្នាមទាត់ស្នាមសងទាត់ឆ្វេងមួយអត់ត្រូវតាំងគុំទាត់ឆ្វេងអត់ត្រូវទាត់ស្ដាំមួយទៀតធាក់ឆ្វេងមួយចូលពោះបោះជគងស្ដាំកាច់បង្វិលជគងឆ្វេងជគងឆ្វេងមួយទៀតលោកអញ្ញាកដាលបំបែងទាត់ស្ដាំសងស្ដាំមួយជើងវិញមួយទៅមួយមកគាត់ឆ្វេងប៉ាស្មងគាត់ស្ដាំដេរិចមួយទៀតចប់ទឹកទី4ចប់ទឹកទី4គូខ្សែក្រវ៉ាត់ស្រាបៀកម្ពុជាទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់បង្គុលក្រហមកីឡាករមនសមេតបង្គុលខៀវកីឡាករសួងសវណ្ណថានេះមួយទៅមួយមកពុះជ្រូររៀងខ្លួនសវណ្ណថាព្យាយាមវាយលុកបាទសម្រុកដើម្បីរកឱកាសរកបន្ទុកមួយដៃទៀតរបស់សវណ្ណទាត់ស្ដាំមួយទៀតសងស្ដាំមួយកែងមួយប្អប់របស់សមេតជគងស្ដាំរៀងខ្លួនជគងស្ដាំសវណ្ណថាជគងឆ្វេងសមេតជគងស្ដាំសវណ្ណថាជគងស្ដាំមួយទៀតជគងស្ដាំទៀតកាច់បង្វល់មកជុំតាត់ស្ដាំសងស្ដាំវិញបាទមួយទៅមួយមកតាត់ស្ដាំចាប់ជើងបានចូលមុខពីរដៃតាត់ខាងក្រោមតាត់មួយទៀតថែមណាថយហើយតារាងស្លាបទៀត
បាត់ត្រូវមួយហើយអញ្ចឹងក៏ធ្វើឲ្យសវណ្ថាខឹងហ៎អាងចូលវិញត្រង់មួយទៀតធាក់ស្នាមមួយជើងចូលពោះទាត់ឆ្វេងមាត់ឆ្វេងសងមួយទៅមួយមកទាត់ស្នាមទៀតទាត់ឆ្វេងសងរុញទៅលូកឆ្វេងមកម្ដាយទៀតរបស់អាមនស្មេតរុញចាញ់ទាត់ស្នាមមួយទៀតទាត់ឆ្វេងស្នាមមួយជាមុខខៅឆ្វេងអូយពីបីដៃតួនបាទស្មេតជាយាមវាយឲ្យចំគោលដៅទាត់ស្នាមប៉ះឃុំជង្គង់ឆ្វេងជង្គង់ឆ្វេងទៀតជង្គង់ឆ្វេងទៀតកាច់តែឡើងផើតជើងជង្គង់ឆ្វេងយើងគ្រាន់តែលើកធម្មតាមិនកាច់ហ្នឹងក៏យ៉ាប់ដែរតបមួយជើងស្នាមតបស្នាមទៀតស្នាមមួយចូលមុខតបស្នាមចាប់បានទាញទាញកាច់ស្នាមមួយទៀតឆ្វេងស្ដាំអាកីឡាករដែលខ្លាំងដូចគ្នាសភាពមុខហាក់បីដូចជាមិនមើលទៅពួរប្រមាណទេបាត់ពិសោធន៍នៃការប្រកួតច្រើនលើកនោះមកទាត់ស្ដាំចាប់មកទាត់ឆ្វេងផ្ដាច់ឲ្យដួលទាត់ស្ដាំមួយទៀតចូលត្រឡោកឆ្វេងស្ដាំដងខ្លួនទៀតដងខ្លួនពីរដៃត្រូវមកជង្គង់វិញបោះជង្គង់សងទាត់ឆ្វេងចាប់ទឹកទី5ចាប់ទឹកទី5បាទដូច្នេះសម្រាប់កីឡាករទាំងពីររូបនេះគឺជាការប្រកួតលើកទី2របស់ពួកគេហើយដោយសារតែសមេតធ្លាប់ចាញ់ក្រោមថ្មីជើងរបស់ឃីមបូរ៉ាហើយស៊ុងសវណ្ណថាបានចាញ់ក្រោមអ្វីដែររបស់គូប្រកួតមុនកាលពីសប្តាហ៍មុនបាទចាញ់ក្រុមអ្វីដែរទឹកសវណ្ណគិរីអញ្ចឹងប្រសិនបើកីឡាកររុកណាឈ្នះនឹងទទួលបាន4ពិន្ទុអ្នកចាញ់សរុបទៅបានតែ2ទេដោយសារតែចាញ់បាន1ពិន្ទុឈ្នះ3ពិន្ទុឯអវត្តមាន0ពិន្ទុអញ្ចឹងទោះបីជាគុំគ្នាខឹងគ្នាគ្រឹតតិចតួចក៏ពិតមែនប៉ុន្តែចប់ហើយដោយលោកហេរ៉ូបានជម្រាបជូនអញ្ចឹងគឺអោបគ្នាគេមានអោបមាន2អោបទី1អោបស្គឺថ្មិញអោបទី2អោបដល់ញញឹមមួយអោបទាំងបង្ខំមួយបង្ខំចិត្តតែអោបអត់ដែលហ្នឹងបង្គោលក្រហមឈ្នះបង្គោលខៀវដោយពិន្ទុបង្គោលក្រហមឈ្នះបង្គោលខៀវដោយពិន្ទុធាក់ស្ដាំមួយជើងរបស់ឆាំរ៉ែមទៅលើជ័យវណ្ណៈជ័យវណ្ណៈធាក់ស្ដាំមួយជើងវិញទាត់ស្ដាំមួយជើងរបស់ឆាំរ៉ែមជ័យវណ្ណៈក៏សងមួយជើងស្ដាំវិញដូចគ្នាទាត់ស្ដាំមួយជើងទៀតរបស់ឆាំរ៉ែមទាត់ឆ្វេងមួយជើងរបស់ជ័យវណ្ណៈជាប់ភុំធាក់តិចតិចឆាំរ៉ែមជាយាមដើរចូលជ័យវណ្ណៈកំពុងតែសម្លឹងរកចំណុចខ្សោយរបស់ឆាំរ៉ែមវិញស្ដាំពីរដៃរបស់ជ័យវណ្ណៈតែឆាំរ៉ែមសងមួយជើងឯជ័យវណ្ណៈក៏សងមួយជើងឆ្វេងវិញដូចគ្នាគាត់ស្ដាំមួយជើងក្រោមឆាំរ៉ែមហើយមួយជើងចំកណ្ដាលភក្ត្រារបស់ជ័យវណ្ណៈជើងខ្លីធាក់បានឆ្ងាយហើយស្ដាំថែមឆ្វេងរបស់ជ័យវណ្ណៈគាត់ស្ដាំមួយជើងរបស់ឆាំរ៉ែមសងមួយជើងរបស់ជ័យវណ្ណៈត្រឡប់មកវិញគាត់ស្ដាំមួយជើងរបស់ឆាំរ៉ែមអោបជាប់ជង្គង់ស្ដាំជង្គង់ស្ដាំសងវិញអោបគ្រាកជង្គង់ស្ដាំសងវិញស្ដាំរបស់ឆាំរ៉ែមច្រែងស្ដាំមួយជើងមួយជង្គង់របស់ឆាំរ៉ែម
លោកអាញាកដាលគឺជាអាញាកដាលប្រុសស្អាតលោកម៉ាក់សមឿនហើយស្ដាមរបស់ជ័យវណ្ណៈទាត់មួយជើងស្ដាមរបស់ឆាំរ៉ែម2ជើងជ័យវណ្ណៈដើរចូលឆាំរ៉ែមទាត់ជ័យវណ្ណៈនៅតែព្យាយាមដើរចូលឆ្វេងស្ដាមរបស់ឆាំរ៉ែមហោបជាប់ជង្គង់ស្ដាមរបស់ជ័យវណ្ណៈជង្គង់ស្ដាមរបស់ជ័យវណ្ណៈឆាំរ៉ែមសងមួយជង្គង់វិញជ័យវណ្ណៈដើរចូលឆាំរ៉ែមទាត់មួយជើងជ័យវណ្ណៈសងមួយជើងស្ដាមឆាំរ៉ែមទាត់ស្ដាមមួយជើងទៀតរុលរុលទុលទុលជ័យវណ្ណៈដើរចូលអោបជាប់ឆាំរ៉ែមទុលមិនឲ្យជ័យវណ្ណៈឡើងជង្គង់បានជ័យវណ្ណៈដើរចូលឆាំរ៉ែមព្យាយាមដកខ្លួនថយទាត់មួយជើងដោះខ្លួនអោបជាប់ជង្គង់ស្វែងរបស់ជ័យវណ្ណៈជ័យវណ្ណៈនៅតែព្យាយាមដើរចូលឆាំរ៉ែមចេះតែទាត់ដកខ្លួនអោបជាប់ជង្គង់កំទឹកទី1ក្រុមនឹងជាទីមេត្រីបន្តទស្សនាការប្រកួតជាបន្តទៀតគូដណ្ដើមខ្សែក្រវ៉ាត់ទី1បង្គោលក្រហមឆាំរ៉ែមបង្គោលខៀវជ័យវណ្ណៈទស្សនាការប្រកួតនៅក្នុងទឹកទី2ក៏សូមអរគុណដល់ស្រាបៀរកម្ពុជាអតិជនដែលនិយមពិសាស្រាបៀរកម្ពុជានឹងមានឱកាសឈ្នះមហារង្វាន់ចំនួន10ជារៀងរាល់ថ្ងៃម៉ូតូ5គ្រឿងទូរស័ព្ទដៃ iPhone 5S 5គ្រឿងសរុប 8.8 លានដុល្លារអាមេរិកដែលលោកអ្នកគ្រាន់តែគាត់ក្រវល់កំប៉ុងនឹងគម្របដបពិនិត្យមើលដើម្បីបដូរយករង្វាន់ភ្លាមភ្លាមពីស្រាបៀរកម្ពុជាព័ត៌មានលម្អិតទូរស័ព្ទតាមលេខ0850124848 ស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិទស្សនាការប្រកួតនៅក្នុងទឹកទី2គូរណាមខ្សែក្រវ៉ាត់ទី1បង្គោលក្រហមឆាំរ៉ែមបង្គោលខៀវជ័យវណ្ណៈជ័យវណ្ណៈព្យាយាមដើរចូលជង្គង់ឆ្វេងតិចតិចរបស់ឆាំរ៉ែមទៅលើជ័យវណ្ណៈជ័យវណ្ណៈបួងឡើងជង្គង់ស្ដាំសងជង្គង់ស្ដាំរបស់ឆាំរ៉ែមវិញមួយទូលជាប់ព្រោះអីមិនកើតលោកអាញាកដាលបំបាយគឺលោកម៉ាក់សមឿនជ័យវណ្ណៈនៅតែដើរចូលឆាំរ៉ែមទាត់ជ័យវណ្ណៈសងមួយជើងវិញអោបជាប់ជង្គង់ស្ដាំទាត់ស្ដាំមួយជើងរបស់ឆាំរ៉ែមជ័យវណ្ណៈនៅតែដើរចូលហើយត្រូវបានទាត់ជាញឹកញយដោយឆាំរ៉ែមគាត់មួយជើងសងមួយជើងខុសសងថែមមួយជើងរបស់ឆាំរ៉ែមអោបកាច់បង្វល់ជង្គង់ស្ដាមរបស់ឆាំរ៉ែមឆ្វេងគាត់ស្ដាមមួយជើងរបស់ឆាំរ៉ែមសងមួយជើងរបស់ជ័យវណ្ណៈទៅវិញអោបជាប់ឡើងជង្គង់ស្ដាមមួយរបស់ឆាំរ៉ែមជង្គង់ស្ដាមរបស់ជ័យវណ្ណៈជង្គង់ស្ដាមរបស់ឆាំរ៉ែមតាមស្ដាមរបស់ជ័យវណ្ណៈ2-3ជង្គង់គាត់មួយជើងស្ដាមរបស់ឆាំរ៉ែមជ័យវណ្ណៈព្យាយាមដើរចូលទាត់សងមួយស្ដាមមួយជើងវិញគោលគៀវជ័យវណ្ណៈដើរចូលធាក់បត់កែងតែមិនចូលគោលដៅជង្គង់ស្ដាមរបស់ឆាំរ៉ែមទល់ជាប់គាត់ស្ដាមរបស់ឆាំរ៉ែមកែងកាច់បង្វល់ជ័យវណ្ណៈនៅតដាចូលឆាំរ៉ែមចេះតែទាត់ស្ដាមកាត់ជង្គង់ជង្គង់របស់ជ័យវណ្ណៈទៅលើឆាំរ៉ែម2ជង្គង់ចាប់ទឹកទី2ទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបន្តទស្សនាការប្រកួតគូដណ្ដើមខ្សែក្រវ៉ាត់ទី1បង្គោលក្រហមឆាំរ៉ែមបង្គោលខៀវជ័យវណ្ណៈរបស់ប្រទេសកម្ពុជាទឹកទី3ទស្សនាទឹកទី3ជាបន្តជង្គង់ស្ដាមរបស់ឆាំរ៉ែមស្ដាំស្ដាំអោបជាប់ស្ដាំរៀងខ្លួនស្ដាំរបស់ឆាំរ៉ែមស្ដាំរបស់ជ័យវណ្ណៈឆ្វេងរបស់ឆាំរ៉ែមស្ដាំរបស់ជ័យវណ្ណៈលោកម៉ាក់សមឿនបំបែក
ជ័យវណ្ណៈនៅតែដើរចូលហើយក៏ត្រូវបានឆាំរ៉ែមតាត់ដកដែលជង្គង់ស្ដាំស្ដាំមកវិញស្ដាំទៀតរបស់ជ័យវណ្ណៈស្ដាំរបស់ជ័យវណ្ណៈស្ដាំតែมันជាចំគោលដៅល្អប្រហែលទេស្រាលស្រាលมันធ្វើឲ្យឆាំរ៉ែមនឹងឈឺចុកចាប់ប្រហែលទេរវត្តស្ដាំមួយជើងចូលក្រោមក្លៀករបស់ជ័យវណ្ណៈទៅលើឆាំរ៉ែមទៅលើជ័យវណ្ណៈបាទជ័យវណ្ណៈដើរចូលឆាំរ៉ែមទាត់កាត់ទូលជាប់ជ័យវណ្ណៈនៅតែដើរចូលឆាំរ៉ែមនៅតែថយតាមក្បួនវេយ្យាករណ៍យ៉ាងម៉េចទៅហើយមួយកែងបាត់របស់ឆាំរ៉ែមទៅលើជ័យវណ្ណៈអុកគូតែងើបប្រកួតបន្តអត់បញ្ហានៅតែដើរចូលទៀតវិញស្ដាំរបស់ជ័យវណ្ណៈជង្គង់របស់ឆាំរ៉ែមសងវិញដោយជ័យវណ្ណៈដូចគ្នាជ័យវណ្ណៈដើរចូលដដែលឆាំរ៉ែមក៏នៅតែថយទាត់ជ័យវណ្ណៈចូលចាប់ជាប់ជង្គង់ជាយាមផ្ដាច់កន្ទុលឆាំរ៉ែមទាត់ជ័យវណ្ណៈដើរចូលជង្គង់ជង្គង់ជង្គង់របស់ជ័យវណ្ណៈជង្គង់ដៃរិចស្ដាំមួយដៃចំពោះទឹករបស់ជ័យវណ្ណៈជង្គង់អោបកាច់ឡើងជង្គង់រៀងខ្លួនជ័យវណ្ណៈដើរចូលអោបគ្រា20វិនាទីចុងក្រោយរត់ស្ដាំមួយជើងចាប់បានឡើងជង្គង់របស់ជ័យវណ្ណៈជ័យវណ្ណៈនៅតែដើរចូលឆាំរ៉ែមថយទាត់ដៃរិចស្ដាំមួយដៃពីរដៃជង្គង់កាច់ចប់ទឹក2 3ខ្សែក្រវ៉ាត់ទី1ជាបន្តទឹកទី4ទស្សនាការប្រកួតទឹកទី4ជ័យវណ្ណៈដើរចូលអូហូទាត់មួយជើងនេះខ្លាំងមែនទែនចំត្រឡោកការពារអូឆាំរ៉ែមយ៉ាងម៉េចទៅបាទលឺខ្លាំងណាស់មួយជើងវិញផ្លប់អានេះបើត្រឡោកហូសេរីអាចបែកត្រឡោកហ្នឹងបាទតែត្រឡោកនេះត្រឡោកល្អអញ្ចឹងវាគ្រាន់តែប៉ះអាប្រដាប់នៅក្នុងត្រឡោកឯណោះបាទវាតឡោកអត់ឈឺទេឈឺអាអ្នកនៅក្នុងតឡោកឯណោះបាទបាទវាបោកម៉ែនបាទវាបោកផ្ទប់ជាមួយនឹងតឡោកអញ្ចឹងទៅវាក្លោកមកធ្វើឲ្យឈឺអាអ្នកនៅក្នុងតឡោកហ្នឹងបាទអញ្ចឹងអាតឡោកនៅក្នុងតឡោកហ្នឹងអ្នកនៅក្នុងតឡោកហ្នឹងគឺអ្នកដែលតឡោកការពារហ្នឹងហើយបាទមួយជើងស្ដាំរបស់ឆាំរ៉ែមថែមឆ្វេងស្ដាំរបស់ជ័យវណ្ណៈជង្គង់ស្ដាំរបស់ឆាំរ៉ែមជ័យវណ្ណៈសងវិញស្ដាំរបស់ឆាំរ៉ែមស្ដាំរបស់ជ័យវណ្ណៈវិញរបស់ជ័យវណ្ណៈកាច់ផ្ដួលកែងរបស់ឆាំរ៉ែមប៉ុន្តែលោកអាញាកណ្ដាលបំបែករត់ស្ដាំជ័យវណ្ណៈដើរចូលកែងបាត់របស់ឆាំរ៉ែមរត់ស្ដាំផត់ជ័យវណ្ណៈដៃរិចស្ដាំអោបឡើងជង្គង់របស់ជ័យវណ្ណៈទៅលើឆាំរ៉ែមលោកអាញាកណ្ដាលបំបែកឆាំរ៉ែមទាត់មួយជើងជង្គង់ស្ដាំជង្គង់ស្ដាំរបស់ឆាំរ៉ែមទាត់ស្ដាំមួយជើងរបស់ឆាំរ៉ែមជ័យវណ្ណៈនៅតែព្យាយាមដើរចូលកាច់ឡើងជង្គង់សងជង្គង់រៀងខ្លួនជ័យវណ្ណៈដើរចូលចូលអោបជាប់អោបកាច់បង្វិលចាក់ជង្គង់លោកអាញាកណ្ដាលបបែកតាមរបស់ឆាំរ៉ែមួយជើងជ័យវណ្ណៈអោបបានឡើងជង្គង់ស្ដាប់មួយ
ជង្គង់របស់ឆាំរ៉ែមជង្គង់របស់ជ័យវណ្ណាយាយាមកាច់បង្វល់ជង្គង់ស្ដាំរបស់ជ័យវណ្ណាកាច់បង្វល់ប្រជុំឡើងជង្គង់ឆ្វេងមួយជង្គង់ជើងស្ដាំរបស់ឆាំរ៉ែមស្ដាំជ័យវណ្ណៈព្យាយាមដើរចូលឆាំរ៉ែមបាត់បង់ជំហរជង្គង់ស្ដាំរបស់ជ័យវណ្ណៈបាទឆាំរ៉ែមទៅលើជ័យវណ្ណៈជាប់ជង្គង់រហូតដល់អាញាកដាលបំបីទើបដកជង្គង់ឡើងមកអេអានេះវាស្ទូចវិញគេថាងៀងជ្រៅជាប់ងៀងបាទដូចជារៀងទុនហើយទឹកទី4នេះចប់ទឹកទី4ឯកជនជាទីគោរពនិងជាទីមេត្រីបន្តទស្សនាការប្រកួតទឹកចេញក្រៅគូដណ្ដើមខ្សែក្រវ៉ាត់ទី1កម្ពុជាទឹកទី5ជាទឹកផ្ដាច់ព្រាត់ទស្សនាទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ឆាំរ៉ែមតាត់ស្ដាំមួយជើងស្ដាំមួយជើងទៀតជ័យវណ្ណៈដើរចូលសងស្ដាំបានមួយជើងអោបរុះឡើងជង្គង់រុលកែងកាច់ជាប់ជង្គង់ដាំមួយជើងរបស់ឆាំរ៉ែមសងមួយជើងស្ដាំរបស់ជ័យវណ្ណៈកាច់បាត់កែងចូលអោបបង្វល់2ជុំអោបគ្រៀកជង្គង់ជង្គង់សងវិញកាច់បង្វល់ដួលបានសម្រាប់ឆាំរ៉ែមស្ដាំមួយជើងជាប់ឃុំដៃរិចស្ដាំរបស់ជ័យវណ្ណៈជ័យវណ្ណៈតាមអោបគ្រៀកជង្គង់របស់ជ័យវណ្ណៈជើងស្ដាំរបស់ឆាំរ៉ែមអោបជ្រែងរៀងខ្លួនឡើងជង្គង់រៀងខ្លួនជង្គង់គាត់ស្ដាំមួយជើងរបស់ឆាំរ៉ែមអោបជង្គង់របស់ជ័យវណ្ណៈស្ដាំរបស់ឆាំរ៉ែមជ័យវណ្ណៈនៅតែដើរចូលទាត់ស្ដាំបាត់កាយជង្គង់របស់ជ័យវណ្ណៈវាកណាលផ្លូវនៃទឹកទី5ស្ដាំមួយជើងរបស់ឆាំរ៉ែមលន់ដូចព្យុះសង្គ្រាជង្គង់ស្ដាំញាប់ណាស់រាប់មិនអស់ទេអញ្ចឹងសុំមិនបាច់រាប់ស្រ័យទៅលើទស្សនិកជនរាប់ឃើញប្រមាណជួយរាប់ផងពេលខ្លះនឹងវាញាប់ពេកខ្ញុំរាប់មិនទាន់ទេអោលោកកញ្ញាកណ្ដាលបបែកស្ដាមមួយជើងរបស់ឆាំរ៉ែមចាប់ជើងបានប្រឡែងវិញជ័យវណ្ណៈអោបបបែក30វិនាទីចុងក្រោយសម្រាប់ទឹកទី5ដែលជាទឹកប្រាច់ព្រាត់ជង្គង់ស្ដាំរបស់ឆាំរ៉ែមខ្លាំងណាស់ពីជង្គង់ចូលអោបឡើងជង្គង់របស់ឆាំរ៉ែមត្រឡប់មកវិញលោកអាញាកណ្ដាលបំបែកចប់ទឹកទី5ទឹកទី5ដែលជាទឹកប្រាច់ព្រាត់ក៏បានបញ្ចប់រយៈពេល5ទឹកពេញនៃការប្រកួតកីឡាករទាំងពីរបានបញ្ចេញអស់នូវសមត្ថភាពនិងទេពកោសល្យក្បាច់គុណដែលខ្លួនមានទាំងប្រមាណហ្នឹងគឺប្រមូលនឹកដល់ដូនដល់តាបញ្ចេញមកអស់ហើយបើសិនជាក្តិចកាត់សឹងក្តិចទៀតតែគេដាក់កងជាប់ទៅវាមិនដឹងប្រាក្តិចហ្នឹងអាម៉េចបាទអញ្ចឹង5ទឹកពេញនៃការវាយនេះគឺថាល្អមើលជក់ចិត្តដិតអារម្មណ៍បាទខឹងគ្នាទៅប៉ុន្តែចប់ទៅជាពះគ្នាលេងអញ្ចឹងទៅបាទជួនណាអាចចប់ហ្នឹងសេចគោអាំងអីដាក់អីណាកម្ពុជាពីថោអីពីអ្នកអញ្ចឹងទៅអាលុយវាយហ្នឹងបាទយើងបង្កើតមិត្តភាពច្រើនល្អជាងយើងបង្កើតសត្រូវប៉ុន្តែពេលវាយយ៉ាងណាក៏ដោយកុំលួចខ្សឹបឯងវាយតិចតិចអត់បានទេណាបាទតាអញ្ញាកដាដឹងណែឌីសមីសឌីសមីសហ្នឹងគឺឡារយឡាប្រុចអាហ្នឹងចេះតែថាទៅភាសាឯងខ្សោយមិនស្អីចេះ
បាទឥឡូវនេះលោកម៉ាក់សមឿនកំពុងតែដើរប្រមូលក្រដាស់បន្ទុកពីចៅក្រមទាំង5រូបក្នុងនោះចៅក្រមទី1គឺលោកឡុងវ៉ាន់ថនចៅក្រមទី2លោកនួនបូរ៉ាទី3លោកជ័យកុសលទី4លោកឡុងសេលីននិងចៅក្រមទី5ហ្នឹងគឺលោកឡុងវិបុលយីតើកូនឡុងច្រើនតាចៅក្រមបាទបងប្អូនចរូនមួយហ្មងបាទសិតតែឡុងច្រើនតែបានសួរបាទចាំមើលវគ្គក្រោយឥឡូវនេះលោកម៉ាក់សមឿនហ្នឹងมันអត់មានជាប់ខ្សែសោះមកម៉ាក់ម្នាក់ឯងបង្គោលខៀវឈ្នះបង្គោលក្រហមដោយពិនទូបង្គោលខៀវជ័យវណ្ណៈឈ្នះឆាំរ៉ែមដោយពិនទូ